អ្នកនសម្រាប់វីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការឆាតពណ៌នៅលើក្បាល Hero តាមធម្មតានៅពេលដែលយើងឆាតឧទាហរណ៍ថាយើងសេពា Hello អញ្ចឹងមកឃើញឬក៏ប្រាប់ពី Hi អញ្ចឹងមក Hi Hi អញ្ចឹងមកណាឃើញធម្មតាយើងឆាតមកចេញជាពណ៌សអញ្ចឹងឯណាប៉ុន្តែមានករណីខ្លះយើងអាចឆាតបានជាពណ៌បានឧទាហរណ៍ដូចជាការឆាតបែបនេះជាងអាចឆាតចេញជាពណ៌ក្រហមអញ្ចឹងណាយើងសេពី color ពីមុខជាមកសញ្ញាស្មា red អូខេចេញមក hi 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 យ៉ាងមកអូខេឃើញទេវាចេញមកវាចេញមកជាពណ៌ក្រហមសម្រាប់អ្នកអត់ទាន់ចេះអាចមើលវីដេអូខ្ញុំបានហើយបើសិនជាអ្នកទាំងអស់គ្នាចង់បង្កើតចេញជាពណ៌លឿងអ្នកទាំងអស់គ្នាក្រណដោកន្លែងនេះថា yellow នេះកន្លែងនេះហេថា yellow enter pole ឃើញចេញមកគឺពណ៌ yellowប៉ុន្តែមានការឆាតមួយផ្នែកទៀតមានការឆាតមួយបែបទៀតដែលយើងអាចឆាតចេញជាពីរពណ៌វាមានពណ៌សស្អាតទាំងនឹងឥឡូវចាំមើលការឆាតនឹងគេសេមិនហ៎យើងដាក់សញ្ញាព្រួយនឹងមក B យើងវាយពាក្យសក B C L O សញ្ញាស្មាថ្ងៃនេះចង់បានពណ៌អីគេឧទាហរណ៍យើងចង់បានពណ៌ red អូខេយើងដាក់ red ចឹងមកបិទមកវិញមកហើយយើងសេពាក្យ hello ចាំមើលវាចាញ់មិនខ្ចឃើញទេអូខេ interpol ឃើញទេអញ្ចឹងមានថាវាអាចចេញជាពណ៌ក្រហមសក្នុងអញ្ចឹងមានថាមានលក្ខណៈស្អាតស្អាតជាយើងឆាតមកពណ៌មិញហើយបើសិនអ្នកទាំងអស់គ្នាចង់ដាក់ពណ៌ផ្សេងពីនឹងទៀតអូខេនេះ blue interpol ឃើញទេចេញមកពាក្យ blueអញ្ចឹងវាគំនិតថាជាវីដេអូដែលខ្ញុំធ្វើចង់បង្ហាញអ្នកទាំងអស់ពីរបៀបនៃការឆាតពណ៌ទេដើម្បីអ្នកទាំងអស់ចង់ឆាតយើងអាចឆាតបានអញ្ចឹងណាក៏មកឃើញគេឆាតយើងអត់ចេះហើយមានហេរ៉ូខ្លះគាត់ឆាតដារូបកងហាលជុំវិញអញ្ចឹងណាអានឹងខ្ញុំអត់ចេះដែរហើយបើអ្នកទាំងអស់ចេះអាចខមមិននៅក្រោមវីដេអូដែលខ្ញុំបានផុសនេះបានហើយមួយទៀតauto reply auto reply នឹងមានន័យថាយើងទៅតែគេឆាតមកយើងវា auto ទៅវិញណាឧទាហរណ៍អានេះយើងវាយចេះមកអូខេចេះយើងដាក់វាដាក់ពាក្យ auto a u t o សអធំទីហើយចឹងមកហើយឡើយយើងចង់សេមក auto យើងដាក់លេខទូរស័ព្ទអីចឹងណាទូរស័ព្ទខ្ញុំនេះចឹងមកយើង enter មួយផងអញ្ចឹងឡើយយើងដាក់ add to auto region អូខេចាំខ្ញុំបើក hero មួយទៀតសិនខ្ញុំបើក hero មួយទៀតអូខេចាំមកអាយខ្ញុំនឹងធ្វើការឆាតទៅ hero file pp មិញចា hero មិញឈ្មោះ3សា file pp ហើយខ្ញុំនឹងធ្វើពាក្យ hi ខ្ញុំប្រើពាក្យ hi ទៅឈ្មោះណាវានឹង apply មកវិញលឿនមែនតើមិនគេដាក់អស់ឡើងអញ្ចឹងfile p ខ្ញុំមិនសតធំសាទៀតហាឃើញទេអញ្ចឹងមានថាសម្រាប់ហាយភ្លាមលេខទូរស័ព្ទខ្ញុំលោតមកភ្លឹបឃើញទេអានឹងជាការប្រើ auto reply ទេហើយជាមើល hero កណ្ដេះខ្ញុំទាញ hero នេះមកនេះសិនអូខេឃើញនេះចាំខ្ញុំប្រើពាក្យ hi ទៅពី hero នេះតាមសារទៀតឃើញយើងមិនចាំបាច់វាលោតអូតូនេះអញ្ចឹងចំពោះ hero យើងដាក់នេះលក់ item ចោលឬក៏លក់ hero ចោលយើងមិនចង់ដាក់លេខទូរស័ព្ទនៅលើក្បាល hero អាហ្នឹងយើងអាចដាក់ auto reply យ៉ាងបានអញ្ចឹងណាយើងអាច save ពាក្យវិញក៏បានយើងដាក់ពេលនេះកំពុងទៅរវល់ទៅក្រៅបើមានការអីអាចទេតាមលេខទូរស័ព្ទនឹងអញ្ចឹងទៅអាហ្នឹងយើងដាក់លក់អញ្ចឹងមកវាមានលក្ខណៈងាយស្រួលក្នុងការដាក់វា autoហើយដើម្បីធ្វើការឆប់វាវិញគ្រាន់តែប្រាប់ដូចមិញមកដាក់ a t o v អាចយ៉ាងមក enter មួយទៅនេះដាក់ detail ឃើញ auto regen ហ្នឹងមានថាវានឹងទៅឆប់ការ reply ហ្នឹងអញ្ចឹងបើសិនកាលណាខ្ញុំយក hero ខាងនេះឆាតទៅភាសាទៀតបានតែហាយឃើញបន្តែវាអត់បាន reply យើងទេអញ្ចឹងបិទស្រួលបើកក៏មិនបាក់ដែរដូចគ្នាឲ្យយើងចេះហើយក្នុងការឆាត color ដូចគ្នាដែរក្នុងការឆាត color ដូច
đôi khi đấy còn lại có thể vay bịa tha trái bí o áo vái xá lũ ok ta bắt đầu mắt chọc đường hai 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 hay nhưng cái gì mới thích cái chat càng há lắm được chúng ta chẳng à chat càng há lắm bao giờ này tôi đi chơi chơi cùng bạn cái video bọc trong bóng rồi mà lỡ cái bông trong chat đã bắt đầu bị nẹp bạp hay ơn nó ngay mình tập nắng xem đọc video nữa hay con này tôi có thể tăng theo support ở channel bọc nhóm hay xem đọc này tôi có thể chọn thời còn bảy thế ấy ai mới là không hề rộp ở trong channel bọc trong bán con bye bye.